ឧបករណ៍តេរ៉ាស់រកមេរោគ COVID-19 ចំនួន 1,000 តេសនិងឧបករណ៍តេរ៉ាស់រកអង្គបតិបកអង្គទីកោចំនួន80តេសជាអំណាចរបស់ឯកឧត្តមងៅបុណ្យរិទ្ធអនុរដ្ឋលេខាធិការក្រសួងព័ត៌មានទទួលបន្ទុកការងារត្រួតពិនិត្យបច្ចេកទេសផ្នែកផ្សព្វផ្សាយវិទ្យុនិងទូរទស្សន៍បាននាំយកប្រកាសជូនដល់ឯកឧត្តមខេកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននៅព្រឹកថ្ងៃទី21ខែសីហាឆ្នាំ2021ដើម្បីទុកសម្រាប់ប្រើប្រាស់ធ្វើតេស្តរហ័សដល់មន្ត្រីថ្នាក់ដឹកនាំក្រសួងព័ត៌មានដែលសង្ស័យឆ្លងជំងឺ COVID ឬធ្វើតេស្តក្នុងវិធានការការពារទាំងអស់គ្នាឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានសម្ដែងនូវការអរគុណចំពោះឯកឧត្តមងៅបុណ្យរិទ្ធដែលបាននាំយកឧបករណ៍តេស្តរហ័សរកមេរោគ COVID-19 និងឧបករណ៍តេស្តរហ័សរកអង្គបតិបកអង្គទីកោស្របពេលដែលក្រសួងកំពុងត្រូវការជាចាំបាច់ក្នុងការប្រើប្រាស់ប្រចាំថ្ងៃហើយកន្លងមកក្រសួងព័ត៌មានក៏បានតែងពីក្រសួងប្រៃសណីនិងទូរគមនាគមន៍យកមកប្រើប្រាស់រួចដែរហើយដូច្នេះក្នុងឱកាសនេះបានទទួលជាអំណោយពីឯកឧត្តមងៅបុណ្យរិទ្ធហើយឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានធ្វើការបែងចែកដល់បណ្ដាអគ្គនាយកដ្ឋានទាំង5ចំណុះឲ្យក្រសួងព័ត៌មាននិងស្ថានីយវិទ្យុជាតិ FM 96ទុកសម្រាប់ប្រើប្រាស់តាមតម្រូវការជាក់ស្ដែងប្រចាំថ្ងៃដើម្បីនិរន្តរភាពការផ្សាយមិនឲ្យមានការអាក់ខានពិសេសឧបករណ៍នេះដែរទុកសម្រាប់តែវិក្កាមិនដែលត្រូវបានអញ្ជើញមកចូលរួមសម្ភារក្នុងស្ទូឌីយោផ្សាយវិទ្យុនិងទូរទស្សន៍ក៏ដោយក្រុមការងារជួរមុខដែលត្រូវចុះយកព័ត៌មាននិងផលិតកម្មវិធីបត់យកការផ្សេងផ្សេងនៅតាមទីសាធារណៈដែលមានមនុស្សច្រើនមានហានិភ័យក្នុងការឆ្លងជំងឺ COVID-19